អញ្ចឹងសង្ឃឹមថាថ្ងៃក្រោយទៅយើងនឹងអាចរីកធំធាត់ជាងនេះហើយក៏មានអ្នកដែលបង្កើត content ច្រើនដែរពីឆ្នាំមុនមកដល់ឥឡូវហ្នឹងគឺច្រើនមែនទែនតែអ្វីដែលសំខាន់នៅថ្ងៃនេះគឺខ្ញុំចង់ឲ្យអ្នកដែលគាត់ទស្សនានៅតាមគេឋាននៅលើ social media ក៏ដូចជានៅទីនេះដឹងថាគាត់ចាប់ផ្ដើមពីតណាគាត់មានដំណើរដើមតងមិនខ្លះដើម្បីឲ្យអ្វីដែលគាត់ធ្វើហ្នឹងបានជោគជ័យអញ្ចឹងអ្នកដែលទី1ដែលអ្នកដែលឡើងមកចែករំលែកបទពិសោធន៍គឺប្រសៀកណែបាទចាំតិចទៀតចាំមកមិនតន់មកអ្នកដែលអត់តន់ស្គាល់សៀកខ្ញុំចង់ណែនាំបន្តិចសៀកគាត់មាន2 channel គាត់មាន Facebook ដែរ channel ទី1ផងគាត់គឺសៀក vlogger channel ទី2ផងគាត់គឺសៀក gaming ណាសៀក vlogger គឺជា channel មួយដែល focus ទៅលើ vlog សតហើយសៀក gaming គឺ channel ដែល focus ទៅលើ gaming សតខ្ញុំថាគាត់ធ្វើនេះគឺល្អមែនតើគាត់បែងចែកដាច់តែម្ដងហើយអ្វីដែលខ្ញុំស្គាល់គាត់ផ្ទាល់គឺសៀក vlogger ហ្នឹងគឺខ្ញុំមើលតាំងពីគាត់នៅហើយជា 5-6000 subscriber ខ្ញុំគាត់តែឃើញគាត់ភ្លេចខ្ញុំដឹងថាគាត់មនុស្សគាត់មាន talent ហើយ content គាត់គឺ unique អញ្ចឹងចាំមើលថាគាត់មានរឿងស្អីគាត់មានសាច់រឿងអីខ្លះដែលធ្វើឲ្យគាត់មានអតចរិតកັບកិរិយាបែបហ្នឹងក៏ដូចជាមាន creativity ដែលគាត់បង្កើតដល់សប្ដាហ៍ថ្ងៃហ្នឹងអញ្ចឹងសូមអញ្ជើញសៀក gaming លើឆាកបាទឥឡូវមកសួរតិចថា channel ឥឡូវតាំងពី channel ហ្នឹងសៀក vlogger ប៉ុន្មាន subscriber ហើយចំពោះសៀក vlogger បានប្រហែលជា 180,000 ជាងហើយសៀក gaming បាន74,000ទៅជា36,000ក៏70,000អត់ចាប់អារម្មណ៍ទេតែបាត់ទេតែ740,000ហើយនិយាយទៅចូលចិត្តកលាស់លៀនណាអញ្ចឹងសួរថាអូនឯងប្រើពេលប្រហែលដើម្បីបង្កើតចំពោះពេលវេលាដែលបានបង្កើតហ្នឹងគឺចាប់តាំងប្រហែលជា2ឆ្នាំជាងនៅពេលដែលខ្ញុំចាប់ផ្ដើមដំបូងមកហ្នឹងគឺប្រហែលជា2ឆ្នាំមុនខ្ញុំបង្កើត vlog channel របស់ខ្ញុំហ្នឹងហើយក៏បានចំណាយពេលរហូតដល់មួយឆ្នាំកន្លះទើបចេញសៀក gaming តាមក្រោយហ្នឹងហើយសៀក gaming ចំណាយពេល9ខែដើម្បីទទួលបាន subscriber ប៉ុណ្ណឹងហើយគឺធំមែនតើអស្ចារ្យអរគុណច្រើនអស្ចារ្យមែនតើអូខេឥឡូវបងអត់រំខានយូរទេបងចង់ឲ្យអូននិយាយពីវិធានបទដែលអូនចង់និយាយហើយសំឡេងល្អបាទអរគុណច្រើនអាយ៉ាហៅហៅអូខេជំរាបសួរអ្នកនរគ្នាបាទត្រឡប់មកខ្ញុំដល់ទៀតមួយនឹងសៀកលីញញោបោះស្អាតបាទថ្ងៃនឹងដែរនិយាយតាមត្រង់ទៅខ្ញុំសប្បាយចិត្តមែនតើដែលខ្ញុំបានឡើងមកលើឆាកនេះហើយក៏និយាយឲ្យចំទៅគឺសប្បាយចិត្តមែនតើហើយក៏អរគុណដល់ការចូលរួមរបស់គ្នាយើងអរគុណដល់បងបងជាពិសេសបងរៀនថតឬមួយក៏ក្រុមការងារ Digital Cambodia ទាំងអស់ដែលបានធ្វើឲ្យ event នឹងកើតឡើងអញ្ចឹងស្របពេលតែមួយហ្នឹងគឺខ្ញុំនឹងពំនាំប្រធានបទមួយអ្វីដែលខ្ញុំចង់និយាយហើយខ្ញុំគុំយូរមែនតែនតែពេលនេះមានឱកាសបាននិយាយហើយហើយក្រុមប្រធានបទថា vlogger life ហើយនឹង personal life របស់ខ្ញុំតើនៅខាងមុខការញញឹមនៅមុខកាមេរ៉ារបស់ខ្ញុំហើយនឹងការក្រោយខ្នងតាក់ទងនឹងជីវិតពិតផ្ទាល់របស់ខ្ញុំហ្នឹងតើខ្ញុំជួបរឿងអីគេខ្លះដែលតាក់ទងនឹង vlog និង game ហ្នឹងវាជាឥទ្ធិពលដល់ជីវិតផ្ទាល់ខ្លួនខ្ញុំមិនខ្មិចអញ្ចឹងខ្ញុំគិតថាថ្ងៃនេះគឺអ្នកទាំងអស់គ្នាមកនេះហើយអ្នកដែលគាត់កំពុងតែមើល live គឺនឹងទទួលបានចង់មានន័យថាបទពិសោធន៍ពីពួកខ្ញុំហើយនឹងរងាប់កំណត់គ្នាយើងដែលគាត់គិតថាអ្នកដែលធ្វើ YouTube ហ្នឹងគឺរលុយបានរាប់ពាន់រាប់ម៉ឺនដុល្លារអញ្ចឹងណាគឺថ្ងៃហ្នឹងខ្ញុំគិតថានឹងត្រូវបានស្រ័យបញ្ជាក់ពីបងបងដូចគ្នាអញ្ចឹងទី1យើងចូលមកហ្មងគឺតាក់តងទៅនឹងជីវិតតាក់តងនឹង vlog របស់ខ្ញុំខ្ញុំធ្វើ vlog ធ្វើ game របស់ខ្ញុំជារៀងរាល់ថ្ងៃហ្នឹងតើខ្ញុំសប្បាយចិត្តត្រង់ណាខ្លះជួបផលពិបាកត្រង់ណាខ្លះអញ្ចឹងណាអញ្ចឹងទី1ហ្នឹងគឺតាក់តងទៅនឹងការសប្បាយចិត្តគឺមួយឆ្នាំកន្លះដែលខ្ញុំបានចាយពេលវេលាទៅលើការបង្កើតសៀក vlogger របស់ខ្ញុំហ្នឹងគឺខ្ញុំអត់មានទទួលបានអីទាំងអស់អត់មានលុយអត់មានចំណាយពេលវេលាអត់ប្រយោជន៍មួយឆ្នាំកន្លះចោលដោយអត់ទទួលបានអីមកវិញទាំងអស់ហើយអាហ្នឹងគឺជាអ្វីដែលខ្ញុំគិតថាខ្ញុំអត់ដឹកស្មានតែខ្ញុំអាចធ្វើវាបានរហូតដល់មួយឆ្នាំកន្លះដោយអត់ទទួលបានផលអីមកវិញទេក៏ប៉ុន្តែអ្វីដែលខ្ញុំទទួលបានមកវិញគឺការគាំទ្រពីគ្នាយើងការឲ្យតម្លៃជួបគ្នានៅខាងក្រៅគាត់ say hello ដាក់គាត់សុំពេលខ្លះចឹងទៅថតរូបមួយគ្នាទុកជាអនុស្សាវរីយ៍ចឹងណាអាហ្នឹងគឺជាអ្វីដែលខ្ញុំគិតថាខ្ញុំឲ្យតម្លៃខ្លាំងមែនតើហើយខ្ញុំគិតថាវាមានតម្លៃដែលជំរុញទឹកចិត្តខ្ញុំឲ្យខ្ញុំធ្វើបានដល់សប្ដាហ៍ថ្ងៃហ្នឹងអញ្ចឹងតាក់ទងនឹងផលវិបាកវិញជាមួយនឹង vlog នឹងការធ្វើ game ហ្នឹងអីគេខ្លះកត្តាទី1ហ្នឹងគឺកត្តាលុយកត្តាលុយសំខាន់មែនតើដោយសារតែនៅពេលដែលខ្ញុំចាប់ផ្ដើមដំបូងគឺអត់មានលុយគឺត្រូវទៅសុំម៉ាក់ថាឥឡូវម៉ាក់ខ្ញុំទៅសុំទិញកាមេរ៉ាមួយចេះក៏ប៉ុន្តែនៅពេលដែលយើងទៅសុំគាត់ទិញកាមេរ៉ាហ្នឹង
គាត់ឲ្យលុយយើងមែនក៏ប៉ុន្តែថែមទាំងទឹកចិត្តរបស់គាត់ហ្នឹងគាត់អត់ចង់ឲ្យយើងធ្វើអ្វីដែលយើងកំពុងតែចង់ធ្វើហ្នឹងឯងគាត់អត់ពេញចិត្តទេគាត់អត់ឲ្យតម្លៃឯងគាត់អត់ស្រឡាញ់ក៏ប៉ុន្តែគាត់នៅតែ support យើងគ្រួសារនៅតែ support យើងអញ្ចឹងហើយខ្ញុំគិតថាកត្តាលុយសំខាន់មែនតើគឺយើងអាចគិតថានៅពេលដែលខ្ញុំធ្វើហ្គេមធ្វើអញ្ចឹងសួរថាដូចជាបង GMK ឬមួយក៏បង DS ឬក៏អីហ្នឹងគាត់ធ្វើហ្គេមហ្នឹងតើគាត់ត្រូវចំណាយលុយអីខ្លះតើទិញកុំព្យូទ័ររាប់ពាន់ត្រូវចំណាយទៅលើការទិញ device ដូចជាទូរស័ព្ទល្អ iPad ដើម្បីលេងហ្គេមតើឲ្យវា smooth ស្រួលឲ្យគ្នាយើងមើលស្រួលអញ្ចឹងណាអញ្ចឹងយើងអាចសរុបបានវិញថាវាចំណាយលុយច្រើនមែនតើហើយទី2ហ្នឹងអ្វីដែលសំខាន់គឺកត្តាពេលវេលាគឺពិបាក balance មែនតើតកតក្នុងការសិក្សាជាមួយនឹងការងារខ្ញុំផ្ទាល់រាល់ថ្ងៃហ្នឹងធៀបប៉ុតទៅនៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើ vlog មួយឆ្នាំកន្លះដំបូងហ្នឹងគឺអត់សូវមានគេហៅថាវាអត់សូវប៉ះពាល់ពេលវេលារៀនរបស់ខ្ញុំឯងព្រោះខ្ញុំជានិស្សិតអញ្ចឹងណាក៏ប៉ុន្តែនៅពេលដែលមួយឆ្នាំកន្លះឡើងលើហើយនៅពេលដែលខ្ញុំបង្កើត channel game ខ្ញុំមកហ្នឹងជីវិតខ្ញុំថាផ្ដើមផ្លាស់ប្ដូរលវលច្រើនហើយធ្វើឲ្យអាការគិតរបស់ខ្ញុំហ្នឹងគឺអញ្ញៃវល់អស់លេងហ្មងលុយក៏នឹងក្រែលដែរហ្នឹងឯងអញ្ចឹងឥឡូវខ្ញុំនិយាយជាក់ស្ដែងហ្មងនៅពេលខ្លះអញ្ចឹងទៅខ្ញុំពងអង្គុយរៀនអញ្ចឹងណាអង្គុយរៀនអង្គុយគិតថាអូវីដេអូត្រូវធ្វើចេះថ្ងៃនេះហូរនឹកធ្វើចេះអញ្ចឹងទាំងយើងកំពុងតែរៀនសោះតែយើងនឹកឃើញធ្វើតែយើងនឹកឃើញការងាររបស់យើងវិញហើយដល់ពេលខ្លះវិញនៅពេលដែលយើងពងអង្គុយធ្វើវីដេអូធ្វើហ្គេមធ្វើអញ្ចឹងហ្នឹងគាត់គិតចំស្អែកត្រូវសម្មិតអាសាយមិនឯគ្រូនេះគិតមិនអញ្ចឹងចង់និយាយថាអាពេលវេលារបស់ខ្ញុំហ្នឹងគឺពិបាក balance មែនតើគឺអញ្ញៃវល់គ្នាអស់មែនតើអញ្ចឹងអ្វីដែលខ្ញុំអាចធ្វើបានគឺខ្ញុំចង់និយាយថាគឺខ្ញុំចង់ព្យាយាម balance វាឲ្យស្មើវាអត់ស្មើក៏ដោយក៏តែខ្ញុំកាត់បន្ថយវាឲ្យបានច្រើនតាមដែលធ្វើទៅបានហ្នឹងទៅអូខេអញ្ចឹងអានេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកដល់គ្នាយើងហើយបន្តមកទៀតតកតងនឹងជីវិតប៉ិតរបស់ខ្ញុំហ្មង personal life របស់ខ្ញុំនៅពេលដែលខ្ញុំធ្វើ content vlog ធ្វើ content game តើវាជាឥទ្ធិពលអីគេខ្លះមកដល់ជីវិតខ្ញុំរាល់ថ្ងៃហ្នឹងតើវាខ្ញុំជួបផលវិបាកអីខ្លះហើយខ្ញុំគិតថានេះគឺជាអ្វីដែលគ្នាយើងចង់ដឹងមែនតើអឺចំពោះខ្ញុំផ្ទាល់អ្វីដែលប៉ះពាល់ដល់ខ្ញុំហ្នឹងគឺពីដំបូងយើងនិយាយពីដំបូងខ្ញុំនិយាយចឹងអត់មានការគ្រប់គ្រងមួយឆ្នាំកន្លះធ្វើដោយគេហៅថាគេអត់ឲ្យតម្លៃនៅអ្វីដែលយើងកំពុងធ្វើអញ្ចឹងណាគេថាយើងឈួតអញ្ចឹងទៅពេលខ្លះគេថាឡប់អញ្ចឹងទៅហើយដូចយើងដឹងស្រាប់អញ្ចឹងគឺនៅពេលដែលយើងធ្វើគេអត់ឲ្យតម្លៃគឺយើងច្បាស់ជាមានអារម្មណ៍មួយថាឯកោតែឯងហើយអត់សប្បាយចិត្តទេក៏ប៉ុន្តែយើងនៅតែប្រឹងដោយសារតែការស្រឡាញ់ការចូលចិត្តការឲ្យតម្លៃដែលយើងគិតថាអ្វីដែលយើងកំពុងធ្វើហ្នឹងជួយឲ្យជីវិតយើងល្អប្រសើរថ្ងៃក្រោយជួយឲ្យគ្រួសារយើងហ្នឹងល្អប្រសើរថ្ងៃក្រោយទើបខ្ញុំអាចតស៊ូព្យាយាមរហូតបានមកដល់ពេលឥឡូវហ្នឹងហើយមួយទៀតសំខាន់មែនតើនៅពេលដែលខ្ញុំចាប់ប្រើបង្កើត channel vlog របស់ខ្ញុំមកពេលហ្នឹងខ្ញុំអត់ទាន់ធ្វើហ្គេមទេហ្គេមខ្ញុំតែធ្វើក្រោយប្រហែល9ខែក្រោយហ្នឹងឯងគ្រាន់តែខ្ញុំចាប់ដើម channel game ហ្នឹងពេលហ្នឹងខ្ញុំអត់ទាំងមានទឹកចិត្តថាខ្ញុំធ្វើ channel game ហ្នឹងឯងក៏ប៉ុន្តែស្របពេលហ្នឹងគឺមាននារីម្នាក់គាត់ចូលមកក្នុងជីវិតខ្ញុំហើយគាត់ក៏បានលើកទឹកចិត្តខ្ញុំឲ្យខ្ញុំបង្កើត channel game ហ្នឹងគាត់ប្រាប់ខ្ញុំថាបាយធ្វើទៅបើសិនជាបាយគិតថាវាទៅថ្ងៃក្រោយជោគជ័យហើយគិតថាវានឹងល្អសម្រាប់បាយថ្ងៃក្រោយអញ្ចឹងបាយធ្វើទៅហើយខ្ញុំក៏តាមគាត់រយៈពេល9ខែដូចខ្ញុំបានប្រាប់បងមកអញ្ចឹងគឺខ្ញុំទទួលបានតរ74000 subscriber លើសទាំង channel ខ្ញុំបង្កើតដំបូង vlog channel របស់ខ្ញុំនឹងទៀតអញ្ចឹងវាគឺជាការគេហៅថាការគឺជាភាពអស្ចារ្យមួយសម្រាប់ក្នុងជីវិតខ្ញុំផ្ទាល់ដែលខ្ញុំអត់គិតថាខ្ញុំអាចធ្វើវាដល់បានដល់ថ្នាក់ហ្នឹងឯងក៏ប៉ុន្តែរហូតទៅដល់ពេលមួយ9ខែក្រោយមកពួកយើងបានបាយគ្នាប្រហែលជា2អាទិត្យ3អាទិត្យមុនគឺជាពេលវេលាមួយដែលខ្ញុំបាក់ទឹកចិត្តខ្លាំងបំផុតគឺជាពេលវេលាមួយដែលខ្ញុំគិតថាខ្ញុំអត់សប្បាយចិត្តបំផុតអត់កុហកទេអេអត់ក្បត់ទេច្រឡំកុហកគាត់ក៏បានសម្រេចចិត្តយើងទាំងពីរអ្នកក៏បានសម្រេចចិត្តចែកផ្លូវគ្នាគាត់ក៏បានប្រាប់ខ្ញុំថាគាត់អត់ពេញចិត្តណាស់អ្វីដែលខ្ញុំធ្វើគាត់និយាយថាគាត់អត់និយាយរឿង vlog គាត់និយាយរឿង game គាត់ថាបើសិនជាគ្រួសារគាត់ដឹងក៏គ្រួសារគាត់ពេញចិត្តដូចគ្នាក៏ប៉ុន្តែស្របពេលនឹងដែរគាត់គឺជាមនុស្សម្នាក់ដែលគាត់លើកទឹកចិត្តខ្ញុំឲ្យខ្ញុំធ្វើអ្វីដែលជាខ្ញុំហ្នឹងក៏ប៉ុន្តែចុងក្រោយគាត់និយាយអញ្ចឹងដាក់ខ្ញុំមានអារម្មណ៍មួយថាខ្ញុំអន់មែនតើខ្ញុំអត់ខឹងគាត់ទេតែគ្រាន់តែថាយើងមានអារម្មណ៍មួយថាយើងអន់យើងអត់ប្រយោជន៍អីអញ្ចឹងទៅរយៈពេល3ថ្ងៃដំបូងដល់ពេលដែលខ្ញុំធ្វើវីដេអូខ្ញុំធ្វើមែនក៏ប៉ុន្តែការធ្វើវីដេអូខ្ញុំគឺបានបង្ហាញនៅលើវីដេអូហ្មងថាខ្ញុំអត់សប្បាយចិត្តថាខ្ញុំបាក់ទឹកចិត្តអីអញ្ចឹងទៅអញ្ចឹងហើយវាគឺជាពេលវេលាមួយដែលខ្ញុំពិបាកបំផុតដល់ពេល3ថ្ងៃក្រោយមកក៏ខ្ញុំចាប់ដើមគិតហើយគិតយល់ចាប់ដើមរៀនឲ្យតម្លៃខ្លួនឯងខ្ញុំបានប្រាប់ខ្លួនឯងថាពេលខ្លះដៃយើងអាចក្តាប់ចឹងណែនពេកទេយើងត្រូវរៀនប្រឡែងវាខ្លះដើម្បីបន្ថយសម្ពាធខ្លួនយើងក៏ចង់និយាយថា
អ្វីទាំងអស់ក៏យើងអាចចាប់បានទាំងអស់ដែរពេលខ្លះយើងត្រូវរៀនប្រឡែងដៃដើម្បីឲ្យយើងធូរស្បើយច្រើនជាងមុនហើយខ្ញុំក៏អាចបោះបង់អ្វីដែលខ្ញុំស្រឡាញ់អ្វីដែលខ្ញុំចូលចិត្តអ្វីដែលធ្វើឲ្យខ្ញុំល្អប្រសើរថ្ងៃក្រោយដើម្បីគាត់បានដែរអញ្ចឹងក៏ពួកយើងបានបែកគ្នាហើយខ្ញុំក៏ចាប់ដើមធូរស្បើយហើយខ្ញុំក៏ចាប់ដើមមានកម្លាំងចិត្តសម្រាប់ខ្លួនឯងក្នុងការធ្វើ content បន្តទៀតហើយយល់និងស្រឡាញ់អ្វីដែលជាខ្ញុំហ្នឹងកាន់តែខ្លាំងជាងមុនទៀតអញ្ចឹងអរគុណមែនតើចំពោះគាត់ហើយក៏អរគុណដល់គ្នាយើងបើសិនជាអត់គាត់ក៏ខ្ញុំអត់បានចេញ channel game បើខ្ញុំអត់បានចេញវីដេអូ game ក៏អត់បានទទួលការគាំទ្រពីគ្នាយើងដូចគ្នាអញ្ចឹងគឺថាអរគុណដល់អ្នកគ្នាហើយនិងអរគុណខាងគាត់ហ្នឹងអាចដែរអូខេអញ្ចឹងមានតែប៉ុណ្្នឹងហើយជាចុងក្រោយហ្នឹងគឺខ្ញុំចង់ប្រាប់គ្នាយើងថាមិនមែនចាំបាច់តាការធ្វើជាលក្ខណៈ content creator ដូចពួកយើងឯងការងារអីក៏ដោយខ្ញុំចង់ផ្ដល់សារមួយទៅដល់គ្នាយើងធ្វើអ្វីក៏ដោយចេញពីចិត្តស្រឡាញ់ចិត្តចូលចិត្តហើយការឲ្យតម្លៃទៅលើការងាររបស់យើងឧបសគ្គអាចកើតឡើងគ្រប់ពេលខ្លះឧបសគ្គខ្លះយើងអាចគិតថាវានឹងកើតឡើងយើងអាចគិតទុកបានមុនក៏ប៉ុន្តែអ្វីខ្លះកើតឡើងគឺគិតទុកបានមុនដែរដូចខ្ញុំអញ្ចឹងខ្ញុំក៏អាចគិតថាការបែកគ្នារបស់ខ្ញុំមួយគាត់នឹងវាដល់កម្រិតហ្នឹងដែរអញ្ចឹងណាអញ្ចឹងហើយចង់ប្រាំផ្ញើទៅគ្នាយើងថានៅពេលដែលអ្នកនរអស់គ្នាស្រឡាញ់អ្វីអ្នកនរអស់គ្នាធ្វើឲ្យតម្លៃនៅអ្វីអ្នកនរអស់គ្នាធ្វើទោះជាមានឧបសគ្គអ្វីក៏ដោយបបាក់ប្របិនណាក៏ដោយអ្នកនរអស់គ្នានឹងជំនះវាបានហើយនឹងអាចធ្វើឲ្យវាប្រសើរហើយនឹងធ្វើឲ្យជីវិតអ្នកនរអស់គ្នាជោគជ័យអញ្ចឹងអរគុណមែនតើដល់ក្រុមការងារ Digital Cambodia ហើយនឹងអរគុណដល់បងរៀនថតគាត់ខំប្រឹងទាំងឈឺសម្រាប់ពួកយើងទាំងអស់គ្នាហើយអូខេអរគុណច្រើនជួបគ្នានៅការលើកក្រោយពីខ្ញុំបាទសៀកលេងរហូតបោះសាអត់បាទអឡូអឡូអឡូកំដនតើណាបើបាក់ទឹកចិត្តមែនអឺអត់បាក់គាត់អត់សុខចិត្តយើងមិនដោះណាថា depression ណានិយាយញ័រអូខេអរគុណច្រើនសៀកអរគុណបាទខ្ញុំគាត់តែចង់ប្រាប់គ្នាថាសម្រាប់ខ្ញុំហ្នឹងណាខ្ញុំមើលឃើញគាត់តស៊ូច្រើនអូខេបងអរគុណតាំងពីខ្ញុំមកចូលចិត្តគាត់ឥឡូវខ្ញុំស្រឡាញ់គាត់អូយចូលចិត្តខ្ញុំហ្នឹងអរេអរគុណច្រើនអរគុណច្រើនអូខេសម្រាប់សិនទៅហើយយើងនឹងតគ្នានៅកម្មវិធីក្រោយទៀតបាទអរគុណច្រើនបាទអរគុណច្រើនបាទ